ភិជនពិតពិនជេដេវីតមិនមានឱកាសច្រៀងសម្ដែងនៅស៊ីហ្គេមតែបើប្រឹកលួងចាប់តាមរយៈការដើរលេងកំសាន្តជាងកន្លះខែនៅអឺរ៉ុបតារាចម្រៀងទេបុប្រឹកនិងគូស្នេហ៍លោកងួនច័ន្ទដេវីនបានហោះទៅប្រទេសបារាំងកាលពីរាត្រីថ្ងៃទី10ខែឧសភាដោយមិនបានយកកូនប្រុសរបស់នាងទៅជាមួយនោះទេព្រោះរូបគេនៅតូចពេកពិបាកធ្វើដំណើរតាមពិតបុប្រឹកនិងដេវីតក៏ធ្លាប់បានទៅដើរលេងកំសាន្តនៅប្រទេសបារាំងកាលពីឆ្នាំមុនផងដែរតែដំណើរលើកនេះនឹងបង្ហោះទៅប្រទេសជិតខាងដែរទៅប្រើរយៈពេលដល់ទៅ2សប្តាហ៍ឯណោះទៅវិលចូលស្រុកវិញប្រភពបានឲ្យដឹងថាបុប្រឹកចង់លើកទឹកចិត្តដេវីតដែលខកខាននិងបាក់ទឹកចិត្តតិចតួចបន្ទាប់ពីបទចម្រៀងរបស់លោកបទមហានគរមិនត្រូវបានជ្រើសឲ្យច្រៀងសំដែងនៅការបើកស៊ីហ្គេមតែគូស្នេហ៍បុប្រឹករូបនេះមិនបានបញ្ចេញសារណាមួយដោយបង្ហាញពីការមិនរីករាយព្រោះការមិនបានសំដែងក្នុងព្រឹត្តិការណ៍ដ៏ធំកាលពីថ្ងៃទី5ឧសភានោះទេតែលោកមានតែចេញសាររំលឹកថាយើងជាម្ចាស់ផ្ទះរៀបចំអរិយាប័ត្រឲ្យបានល្អដើម្បីទទួលភ្ញៀវនិងថាស៊ីហ្គេមនេះកម្ពុជាកំពុងត្រូវបានចារឹកក្នុងប្រវត្តិសាស្ត្រយ៉ាងណាតាមព័ត៌មានថាដោយសារឃើញលោកដេវីតតុកសិចរឿងនេះទៅបុព្រឹកត្រូវលើកទឹកចិត្តលោកជាមិនតាន់នោះគឺការលំហែកាយនៅអឺរ៉ុបឲ្យបានយូរថ្ងៃជាងសពដំព្រោះនៅរដូវក្តៅកន្លងមកនេះដេវីតក៏ហត់នឿយច្រើនដែរនៅក្នុងការច្រៀងសម្ដែងខនសឺតសឹងគ្រប់ខេត្តក្រុងជាមួយតម្លៃខ្លួនក៏ទទួលបានខ្ពស់ជាងឆ្នាំមុនៗផងដែរមុនឡើងយន្តហោះប៉ុន្មានថ្ងៃទេបុព្រឹកបាននិយាយអ្នកប្រាប់យកព័ត៌មានថាក្រៅពីប្រទេសបារាំងនាងនិងដេវីតក៏ឆ្លៀតទៅដើរលេងកំសាន្តនៅប្រទេសជិតខាងនោះឲ្យបានច្រើនផងដែរខណៈពេលដែលវល់ចូលស្រុកវិញនៅដើមខែ7នាងថាមិនទាន់រៀបគម្រោងនៃការឡើងឆាកតន្ត្រីសារជាថ្មីវិញឡើយព្រោះត្រូវការថែទាំសុខភាពឲ្យល្អប្រសើរឡើងវិញពិសេសគឺការសម្រកទម្ងន់តែម្ដងតែបុប្រឹកទៅដល់បារាំងភ្លាមនាងហាក់នឹករលឹកដល់កូននាងនិងថ្លែងថាសុំច្បាប់មេគឺកូនតូចដើរលេងហើយណាជួបគ្នាខែក្រោយដោយឡែកលោកដេវីតវិញប្រាប់ទៅហ្វែនលោកថាដំណើរកំសាន្តទៅអឺរ៉ុបប្រភពបានឲ្យដឹងថាតែបុប្រឹកចេញមុខមកច្រៀងសម្ដែងឡើងវិញក្នុងពេលឆាប់ឆាប់នេះដើម្បីស្ដារមុខមាត់ឡើងវិញតែគូស្នេហ៍នាងលោកដេវីតមិនទាន់ចង់ឲ្យនាងវល់ទាំងអន្តរសារនោះទេពោលលោកចង់ឲ្យភរិយាមានសុខភាពល្អដូចដើមសិនចំពោះបុព្រឹកវិញធ្លាប់ប្រាប់អ្នកកសែតថាតាំងពីនាងមានផ្ទៃពោះរហូតដល់សម្រាលគឺដេវីតថ្នាក់ថ្នមនាងខ្លាំងណាស់ដែលធ្វើឲ្យនាងសែនកក់ក្ដៅខ្លាំងនិងថាបើអញ្ចឹងម្លោះយកកូនតាំងពីដើមមិនមានព័ត៌មានពីទេបុព្រឹកឬលោកដេវីតដឹកដៃគ្នាចូលរោងការនៅពេលណាមួយនោះទេក្រោយស្រីនិចសម្រាលកូនតាំងពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2023ដោយនាងថារឿងខ្លះអាចនិយាយប្រាប់បានរឿងខ្លះទៀតមិនអាចប្រាប់បានឡើយដែលការវិចារបែបនេះសង្ស័យថាអ្នកទាំងពីរអាចចុះអេតាស៊ីវិលឬធ្វើពិធីសែនព្រេនណាមួយជាមួយគ្នាដែលមានចាស់ទុំទាំងសងខាងដឹងឮតើបយកកូនខណៈដែលឆ្នាំ2019បុប្រឹកនិងដេវីតក៏ធ្លាប់បានដឹកដៃគ្នាទៅថត pre wedding នៅកោះម៉ាល់ឌីវនឹងលេចលឺដំណឹងថាពួកគេចង់រៀបការជាមួយគ្នាទៀតផងតែក្រោយមកកម្មវិធីពិសេសនោះក៏បានស្ងប់ស្ងាត់ទៅវិញតាមរយៈព័ត៌មានទេបុព្រឹកនិងដេវីតក្រៅពីការដើរលេងសប្បាយម្អស់ដៃនោះពួកគេទៅក្រៅស្រុកលោកនេះក៏មានផែនការធំមួយទៀតគឺទិញអីវ៉ាន់ម៉ាក់ប្រែមស្ពេយមកជាមួយពលគឺដោយសពមួយដងដែរ